បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1ក្រោមចំណងជើងថាអ្នកនាងពេជ្រសុភាហ៊ានទិញកាបូបដៃមួយថ្លៃ6000ដុល្លារពេជ្រសុភាធ្លាប់ប្រាប់អ្នកយកព័ត៌មានថារូបនាងមិនមែនជាតារាប្រេនប្រើប្រាស់សម្លៀកបំពាក់ថ្លៃនោះទេគឺរូបនាងចូលចិត្តពាក់ខោអាវជជុះទិញនៅផ្សារទួលទំពុងតែប៉ុណ្ណោះដែលអាវយឺតមួយថ្លៃ1ដុល្លារ2ដុល្លារទៅ3ដុល្លារតែប៉ុណ្ណោះក៏ប៉ុន្តែការអាងបែបនេះមិនសូវជាមានគេជឿជាក់នោះទេព្រោះតែសុភាច្រៀងតាមខេតមួយកម្មវិធីស៊ីថ្លៃ3000ដុល្លាររឿងអីបានជាមិនហ៊ានទិញខោអាវថ្លៃដូចជាគេអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះថ្មីនេះកំឡុងពេលដែលពេជ្រសុភាទៅសម្ពោធផលិតផលនៅហាង Top Pass នោះរូបនាងបានយួរកាបូបដៃតូចមួយពណ៌ផ្ទៃមេឃហើយជំនួយការរបស់នាងប្រាប់អ្នកយកព័ត៌មានយើងថាកាបូបដែលសុភាកំពុងតែកាន់នោះមានតម្លៃរហូតទៅដល់6000ដុល្លារឯណោះអ្នកយកព័ត៌មានយើងបានព្យាយាមសួរពេជ្រសុភារឿងហ៊ានទិញកាបូបដៃមួយថ្លៃ6000ដុល្លារស្មើនឹងរូបនាងច្រៀងរាំពីកម្មវិធីនោះតែរូបនាងមិនប្រាប់តម្លៃនោះទេដោយបែរជាថាអ្នកខ្សែតាមដានដោយខ្លួនឯងចុះនាងថាសួររឿងត្រៀមចេញបទចម្រៀងអីត្រៀមនាំយកផលិតផលអីមកពីកូរ៉េមិនសួរបែរជាសួររឿងតម្លៃកាបូបទៅវិញអញ្ចឹងរូបនាងមិនប្រាប់ទុកឲ្យឆ្ងល់អ្វីត្បិតតែពេជ្រសុភាធ្លាប់តាំងចិត្តថាមិនចំណាយលុយទៅលើសម្ភារៈថ្លៃទេដោយកំឡុងពេលរូបនាងជិះរថយន្តលុចស៊ីអូអិច300នោះរូបនាងជិះទាល់តែដាំខ្ទឹមក្តីក៏ប៉ុន្តែ2ឆ្នាំចុងក្រោយនេះគេឃើញរូបនាងមានការបដូរជំហរច្រើនទៅតាមពេលវេលាដូចជាពេលនេះរូបនាងជិះរថយន្ត2គ្រឿងឆ្លាស់គ្នាដែលមានតម្លៃ7កន្លះលានដុល្លារគឺ Porsche និង Range Rover ក្រៅពីលេងឡានថ្លៃនេះពេជ្រសុភាក៏ត្រូវបានគេដឹងថារូបនាងជាតារាដែលស្រឡាញ់និងចូលចិត្តពាក់នាឡិកាដៃបំផុតពិសេសគឺម៉ាក Rolex មួយគ្រឿងដែលមានតម្លៃរហូតទៅដល់ជាង20000ដុល្លារក៏ប៉ុន្តែរឿងស្នេហាជាមួយនឹងប្រុសក្មេងឆឹមសក្តាវិញសុភានៅតែថាគ្មានកម្រោងដឹកដៃគ្នាចូលរោងការឆាប់ឡើយបាននេះគឺជាការអាងពីសំណាក់ជំនួយការរបស់ពេជ្រសុភាដែលលើកឡើងថាកាបូបដៃដែលរូបនាងបានប្រើនៅពេលចូលរួមនៅក្នុងកម្មវិធីសម្ពោធផលិតផលនោះគឺមានតម្លៃរហូតទៅដល់6000ដុល្លារនោះបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាតកែហាងមាសពេជ្ររីដាណាខឹងពេជ្រសុភាពន្លះខាត់សខីមតកែហាងមាសពេជ្ររីដាណាដែលជាម្ចាស់ម៉ាកផលិតផល NNP ដ៏ល្បីឈ្មោះដែលតែងតែធ្វើការងារមនុស្សធម៌ផ្ដល់អំណោយដល់ជនក្រីក្រកុមារកំព្រាចាស់ជរាគ្មានទីពឹងជាដើមនោះបានបញ្ចេញប្រតិកម្មធ្ងន់ទៅលើតារាចម្រៀងខាត់សខីមដែលបានរិះគន់អ្នកស្រីរឿងស្បត់ចំពោះការលើកឡើងរបស់តារាចម្រៀងពេជ្រសុភាដែលថាម្ចាស់ប្រេនខ្លះពាក់មាសពេជ្រជ្រែកខ្លួននិងសម្ដែងជាផ្ដល់អំណោយជូនដល់ជនក្រីក្រដើម្បីយកភាពល្បីល្បាញអ្នកស្រីត្រីណាបានសរសេរនៅក្នុងទំព័រ Facebook របស់អ្នកស្រីនៅថ្ងៃទី17ខែសីហាឆ្នាំ2020ថាហើយយាយឯងមិនខ្លាចពាក្យសម្បត្តិទេអីយាយឬមួយក៏យាយឯងធ្លាប់ធ្វើអាក្រក់ដាក់គេហើយយាយឯងស្បត់បំពានចំណែកខ្ញុំវិញគឺខ្ញុំខ្លាចសម្បត្តិណាស់ហើយក៏ខ្ញុំជឿដែរព្រោះខ្ញុំបរិសុទ្ធមិនដូចយាយឯងនោះទេគេស្បត់ហើយនៅតែឆ្លើយថាគេអញ្ចេះគេអញ្ចោះទៀតសង្ស័យតែយាយឯងធ្លាប់បំពានគេពីមុនមកហើយមើលទៅបានជាធ្លាក់ដុនដាបដល់ពេលនេះសាងល្អទៅព្រោះជីវិតមនុស្សម្នាក់ម្នាក់មានឡើងមានចុះហើយមានចុះហើយកាន់តែចុះទៀតប្រយ័ត្នសម្ដីប្រយ័ត្នត្រូវបណ្ដាសាណាយាយហើយខំកសាងខ្លួនឲ្យល្អទៅក្រែងលោថ្ងៃក្រោយមានបញ្ហាអីខ្ញុំផ្ដល់ជំនួយឲ្យខ្លះហើយយាយឯងនិយាយមកធ្វើមើលតែខ្ញុំនឹងចង់ជិះយន្តហោះជាមួយនឹងយាយឯងអញ្ចឹងមានសួរខ្ញុំអត់ថាខ្ញុំចូលចិត្តយាយឯងឬមួយក៏អត់យាយប៉ិនេះសង្ស័យធ្លាប់ធ្វើអាក្រក់មកច្រើនហើយមើលទៅបានជាទ្រាំមិនបានឃើញបញ្ចេញមតិមួយបែបនេះសង្ស័យយាយប៉ិឯងគុំខ្ញុំយូរហើយ
ហើយខ្ញុំទៅធ្វើអ្វីយាយឯងដែរមិនអីទេខ្ញុំរងចាំទទួលជានិច្ចក៏ប៉ុន្តែសូមជម្រាបឲ្យហើយខ្ញុំមិនមែនប្រភេទមនុស្សជេរបញ្ចោលគ្នាតាមអនឡាញអីទេស្គាល់ខ្ញុំឲ្យច្បាស់អញ្ចឹងបើសិនជាមានការអីបន្តទៀតយើងជួបគ្នានៅកន្លែងផ្សេងហើយអញ្ជើញយាយឯងញ៉ាំទឹកតែឲ្យឆ្ងាញ់មាត់ម្ដងគូបញ្ជាក់ផងដែលថាសំណេរប្រតិកម្មរបស់អ្នកស្រីត្រីដានាខាងលើនេះធ្វើឡើងបន្ទាប់ពីបានឃើញសំណេររិះគន់របស់តារាស្រីខាត់សឃីមចំពោះការដែលអ្នកស្រីធ្វើពិធីស្បត់ស្បែដោយផឹកទឹកសម្បត់ផងថាអ្នកស្រីធ្វើការងារសប្បុរសធម៌នៅពេលកន្លងទៅមិនមែនជាការសម្ដែងនោះទេបើអ្នកស្រីសម្ដែងអ្នកស្រីសូមស្បត់ឲ្យជិះឡានក្រឡាប់ឡានជិះយន្តហោះធ្លាក់យន្តហោះទ្រព្យសម្បត្តិរលាយអស់ជាដើមអ្នកនាងខាត់សខីមបានសរសេរនៅក្នុងកញ្ញា Facebook របស់អ្នកនាងនៅថ្ងៃទី17ខែសីហាឆ្នាំ2020ថាយីចែហើយធ្វើបន់លុយខ្លួនឯងចង់អណាមីណាមិនជឿក៏ហីទៅចាំបាច់ស្បត់ស្បែធ្វើអ្វីយ៉ាងហ្នឹងបើជិះយន្តហោះជួបចែឯងខ្ញុំសូមដូរសម្បត្តិយន្តហោះហើយសាងបន់ឬបាបចិត្តចែទេទើបដឹងច្បាស់ចែមិនអាចផ្គប់ចិត្តមនុស្សមួយប្រទេសឲ្យជឿចែឲ្យស្រឡាញ់ចែបានទេមនុស្ស10ចិត្ត10ណាចែចែឯងចង់បាន feedback ពីប៉ុនមែនចែ copy មិតតែហួសចិត្តដែរគួរជម្រាបផងដែរថាមូលហេតុដែលនាំឲ្យអ្នកស្រីត្រីរណាជាម្ចាស់ហាងមាសពេជ្រនិងជាម្ចាស់ផលិតផល MNP ដ៏ល្បីឈ្មោះបានធ្វើពិធីស្បត់ស្បាយរហូតដល់មានការរិះគន់ពីតារាស្រីខាន់សខីមនិងមានការពន្លះគ្នាទៅវិញទៅមកដូចខាងលើនេះដើមចំគឺបន្ទាប់ពីតារាចម្រៀងស្រីពេជ្រសភាដែលជាអ្នកលក់ដូរអនឡាញម្នាក់ដែរបានបង្ហាញវីដេអូផ្សាយផ្ទាល់និយាយបកអាក្រាតអំពីល្បិចរបស់ម្ចាស់ brand ខ្លះពិសេសអ្នកដែលតែងតែថតអួតមាសពេជ្រលុយឡានរបស់ខ្លួននិងអួតពីតំណែងចាយចាយខ្លួនលក់តែផលិតផលក្នុងរយៈពេលខ្លីក៏ក្លាយទៅជាអ្នកមានដោយតារាចម្រៀងល្បីឈ្មោះរូបនេះបានប្រាប់ទៅកាន់អ្នកចង់ធ្វើតំណែងចាយចាយនោះកុំជឿគេពេកព្រោះសុទ្ធតែល្បិចគេទេប្រយ័ត្នចុងក្រោយអស់គុតខោពិសេសប្រយ័ត្នពួកគេយកបុណ្យធ្វើជាទីផ្សារដែលជួយគេ100ដុល្លារជួលអ្នកសារព័ត៌មានចុះផ្សាយអស់1000ដុល្លារជាប្រតិកម្មឆ្លើយតបចំពោះការលើកឡើងរបស់តារាចម្រៀងពេជ្រសភាខាងលើនេះហើយដែលទើបធ្វើឲ្យថកែហាងមាសពេជ្រត្រីដានាយល់ថាតារាចម្រៀងរូបនេះនិយាយចង់សម្ដៅមកលើខ្លួនទើបអ្នកស្រីបានរៀបចំពិធីស្បត់ស្បែរហូតមានការរិះគន់ពីតារាពហុជំនាញខាត់សខីមនិងមានការពន្លះវាយបកពីអ្នកស្រីត្រីដានាដូចខាងលើនេះបាទនេះគឺពិតជារឿងមួយដ៏គួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនខណៈពេលដែលបុគ្គល3ឈ្មោះចំនួន3រូបនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook និងក្នុងវិថីសិល្បៈមានបទទំនាស់ពាក្យសម្ដីជាមួយគ្នាតាមរយៈការលើកឡើងមួយចំនួនដែលពីដំបូងអ្នកនាងខាត់សខីមមិនសម្ដៅឈ្មោះអ្នកណានោះទេក៏ប៉ុន្តែអ្នកស្រីត្រីដានាជាអ្នកស្បត់ដើម្បីឲ្យដឹងថាខ្លួនគឺជាមនុស្សស្អាតស្អំតែក៏មានការរិះគន់ពីសំណាក់អ្នកនាងខាត់សខីមបន្តទៀតតែចុងក្រោយអ្នកស្រីត្រីដានាបានវាយបកទៅកាន់អ្នកនាងខាត់សខីមវិញយ៉ាងដូចនេះបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រោមចំណងជើងថាហ្វេនហ្វេនភ្នាក់ផ្អើលមិនស្ទើរក្រោយពេលលោកមេសាលីបង្ហាញរូបថតជាមួយនឹងក្មេងតូចនឹងគូស្នេហ៍តារាចម្រៀងប្រុសលោកមេសិនលីកាន់តែមានជីវិតស្រស់ស្រាយក្រោយពេលបង្ហាញមុខមាត់គូស្នេហ៍រស់នៅជាមួយគ្នាយ៉ាងពោពេញទៅដោយក្តីសុខខ្លាំងខណៈពេលដែលហ្វេនហ្វេនជាច្រើនមានការអបអរដល់រូបលោកយ៉ាងខ្លាំងតែម្ដងយ៉ាងណាមិញបង្ហាញមុខមាត់គូស្នេហ៍យ៉ាងស្រស់ស្អាតមិនបានប៉ុន្មានផងនៅពេលនេះតារារូបនេះបានបង្ហាញរូបភាពប៉ុន្មានសញ្ញាដែលធ្វើឲ្យហ្វេនជាច្រើននាំគ្នាភ្ញាក់ផ្អើលមិនស្ទើរនោះទេស្របពេលដែលលោកបានបញ្ចេញនៅរូបជុំគ្នាដែលអមជាមួយនឹងកូនតូចដែលមានមុខមាត់យ៉ាងគួរឲ្យក្រឹតខ្នាញ់ខ្លាំងតែម្ដងដោយនៅក្នុងនោះមហាជនមួយចំនួននាំគ្នាគិតថាកូនតូចនេះជាកូនរបស់លោកព្រោះតែ
រូបនេះគឺបានភ្ជាប់ជាមួយនឹងសំណេរដ៏ខ្លីថាមិនដឹងកាត់ទៅកាន់អ្នកណាទេកូនអើយម៉ែមិនដូចឪក៏មិនដូចក្រោយពេលបានឃើញបែបនេះแฟนមួយចំនួននាំគ្នាងឿឆ្ងល់ថាកូនតូចដ៏គួរឲ្យស្រឡាញ់រូបនេះជាកូនអ្នកទាំងពីរឬក៏យ៉ាងណាដោយសារតែរាល់ពេលแฟนសួរលោកបានបញ្ចេញសកម្មភាពបែបលេងសើចមិនទាន់បញ្ជាក់ច្បាស់លាស់នៅឡើយទេដូច្នេះមានតែការរងចាំបញ្ជាក់ឲ្យច្បាស់ច្បាស់តែប៉ុណ្ណោះបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។